របាយការណ៍ការងាររបស់សហរដ្ឋអាមេរិកនឹងក្លាយទៅជាព្រឹត្តិការណ៍ដ៏សំខាន់ដែលវិនិយោគិននិងធនាគារកណ្ដាលធំៗកំពុងតែទន្ទឹងរង់ចាំសូមស្វាគមន៍មកកាន់ព័ត៌មានហិរញ្ញវត្ថុរបស់ FA Insight ការសង្ខេបព្រឹត្តិការណ៍ទីផ្សារប្រចាំសប្តាហ៍ពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី4ខែមេសាឆ្នាំ2025នៅថ្ងៃច័ន្ទនេះយើងនឹងទទួលបានរបាយការណ៍សន្ទុះប្រធានគ្រប់គ្រងការទិញផ្នែកផលិតកម្មរបស់ប្រទេសចិនដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងបន្តិចត្រឹម50.4បើធៀបទៅនឹងទិន្នន័យចាស់គឺ50.2និងទិន្នន័យអតិផរណាបឋមរបស់ប្រទេសអាល្លឺម៉ង់ដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម0.3%បើធៀបទៅនឹងទិន្នន័យចាស់គឺ0.4%សម្រាប់លុយដុល្លារវិញយើងក៏នឹងទទួលបានរបាយការណ៍សន្ទុះប្រធានគ្រប់គ្រងការទិញរបស់ទីក្រុង Chicago ដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ45.5ដែលដូចទៅនឹងទិន្នន័យចាស់ចំពោះថ្ងៃអង្គារនេះវិញយើងនឹងទទួលបានរបាយការណ៍អត្រាការប្រាក់របស់ធនាគារកណ្ដាលប្រទេសអូស្ត្រាលីដែលត្រូវបានគេរំពឹងទុកថាធនាគារកណ្ដាលនឹងធ្វើការរក្សាអត្រាការប្រាក់ឲ្យនៅដដែលក្នុងកម្រិត4.10%ដដែលនិងរបាយការណ៍ការលក់រាយរបស់ប្រទេសអូស្ត្រាលីផងដែរដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ0.3%ដែលដូចទៅនឹងទិន្នន័យចាស់ចំណែកឯសហភាពអឺរ៉ុបវិញយើងនឹងទទួលបានអំពីរបាយការណ៍ការប៉ាន់ប្រមាណអំពីអតិផរណាស្នូលរបស់សហភាពអឺរ៉ុបដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមក2.5%បើធៀបទៅនឹងទិន្នន័យចាស់គឺ2.6%និងការឡើងថ្លែងសន្ទរកថាពីសំណាក់ប្រធានធនាគារកណ្ដាលសហភាពអឺរ៉ុបលោកស្រី Lagarde ផងដែរនៅថ្ងៃអង្គារនេះដដែលសម្រាប់លុយដុល្លារយើងនឹងទទួលបានរបាយការណ៍សន្ទុះប្រធានគ្រប់គ្រងការទិញផ្នែកលទ្ធកម្មរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម49.8បើធៀបទៅនឹងទិន្នន័យចាស់គឺ50.3និងរបាយការណ៍ការបើកឱកាសការងារថ្មីរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម7.73លានកន្លែងបើធៀបទៅនឹងទិន្នន័យចាស់គឺ7.74លានកន្លែងហើយថ្ងៃពុធនេះវិញយើងនឹងទទួលបានរបាយការណ៍ដ៏សំខាន់របស់សហរដ្ឋអាមេរិកគឺការផ្លាស់ប្ដូរការងារដែលមិនរាប់បញ្ចូលវិស័យកសិកម្មដែលចេញផ្សាយទិន្នន័យពីស្ថាប័នឯកជន Automatic Data Processing ដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងមក118,000នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ77,000នាក់សម្រាប់ថ្ងៃព្រហស្បតិ៍វិញយើងនឹងទទួលបានរបាយការណ៍សន្ទុះតម្លៃទំនិញរបស់ប្រទេសស្វីសដែលត្រូវបានគេរំពឹងទុកថានឹងមានការធ្លាក់ចុះមកត្រឹម0.1%បើធៀបទៅនឹងទិន្នន័យចាស់គឺ0.6%និងកិច្ចប្រជុំរបស់អង្គការ OPEC រួមទាំងរបាយការណ៍ Jobless Claim របស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងមក277,000នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ224,000នាក់និងទិន្នន័យសន្ទុះប្រធានគ្រប់គ្រងការទិញផ្នែកសេវាកម្មរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម53.0បើធៀបទៅនឹងទិន្នន័យចាស់គឺ53.5សម្រាប់ថ្ងៃសុក្រវិញយើងនឹងទទួលបានរបាយការណ៍សំខាន់សំខាន់ដូចជាសន្ទុះប្រធានគ្រប់គ្រងការទិញផ្នែកសំណង់របស់ចក្រភពអង់គ្លេសដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងមកត្រឹម46.5បើធៀបទៅនឹងទិន្នន័យចាស់គឺ44.6រួមទាំងរបាយការណ៍ការផ្លាស់ប្ដូរការងាររបស់ប្រទេសកាណាដាដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងមក9.9ពាន់នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ1.1ពាន់នាក់និងទិន្នន័យអត្រាអ្នកគ្មានការងារធ្វើរបស់ប្រទេសកាណាដាដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងមក6.7%បើធៀបទៅនឹងទិន្នន័យចាស់គឺ6.6%និងរបាយការណ៍ការផ្លាស់ប្ដូរការងារមិនរាប់បញ្ចូលវិស័យកសិកម្មរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម139,000នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ151,000នាក់របាយការណ៍ប្រាក់ចំណូលជាមធ្យមក្នុង1ម៉ោងរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ0.3%ដែលដូចទៅនឹងទិន្នន័យចាស់និងទិន្នន័យអត្រាអ្នកគ្មានការងារធ្វើរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ4.1%ដែលដូចទៅនឹងទិន្នន័យចាស់ផងដែររួមទាំងរបាយការណ៍ការឡើងថ្លែងសន្ទរកថាពីសំណាក់ប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកលោក Jerome Powell សូមអរគុណសម្រាប់ការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ FX Insight។